ចង់និយាយថាដូចតែរាល់ដងអញ្ចឹងគឺថ្ងៃនេះខ្ញុំមកដល់ office មុនគេទៀតហើយអញ្ចឹងនៅពេលដែលយើងមកដល់យើងត្រូវបើកភ្លើងបើកម៉ាស៊ីនត្រជាក់ហើយក៏មើលមុខអ្នកមកធ្វើការគឺមុខអត់ដែរស្រស់ទេក្នុងដៃនឹងយកមកគឺមានកាហ្វេមួយកែវហើយនំពុម្ពមួយថង់ហើយយើងក៏ចាប់ផ្ដើមរៀបចំកាបូបយកឲ្យបានចេញពីកាបូបហើយអង្គុយនៅកន្លែងតុធ្វើការថ្ងៃនេះមកដល់ office រៀងយឺតម៉ោង8កន្លះហើយប៉ុន្តែនៅតែមកដល់មុនម៉ោងចូលធ្វើការនេះនំពុម្ព3តែមិនមែនរបស់ខ្ញុំទេគឺរបស់មេខ្ញុំហើយយើងមានកាហ្វេ Phin មួយកែវធំតែ3000នេះកែវកាហ្វេចង់ធំជាងមុខខ្ញុំទៀតយើងកូវិចកូវិចហើយភ្លក់មកអឿកសិនអឺមានអីគ្រាន់បើតាទិញនៅកន្លែងហ្នឹងលើកទី1ហើយខ្ញុំក៏យកកាហ្វេហ្នឹងយកមកចាក់ក្នុងកំប៉ុងទឹកខ្ញុំចង់បានវាអាចត្រជាក់បានយូរចង់និយាយថាអែមហ្មងណាសុំ5កែវទៀតមកបន្ទាប់មកគឺយើងមិនអាចភ្លេចបានទេគឺចាប់ដើមរៀនការ៉េរៀនប្រហែលបាន10នាទីហើយខ្ញុំក៏ចាប់ផ្ដើមមកធ្វើចការតទៀតហើយខ្ញុំក៏ចាប់ផ្ដើមរៀនការ៉េតទៀតតាមទូរស័ព្ទម្ដងនិយាយពីថារៀននឹងរៀនប៉ុន្តែអត់មានចាំអីទេឥឡូវមកអួតអ្នកទាំងអស់គ្នាថាខ្ញុំធ្វើលំហាត់ត្រូវទៅសុំសង្វិចគេបានម្ដុំឥឡូវមកអង្គុយញ៉ាំសង្វិចម្ដងនិយាយពីថារបស់សុំគេនឹងឆ្ងាញ់អីក៏ឆ្ងាញ់ម្លេះលោកអើយដល់ម៉ោងធ្វើការដល់ម៉ោងធ្វើការឥឡូវយើងមកវក់ក្នុងការធ្វើការម្ដងពងអង្គុយធ្វើការសុកសុកឥឡូវដល់ម៉ោងបាយថ្ងៃត្រង់ទៀតបាត់ហើយថ្ងៃត្រង់នឹងគ្មានអីទេមានតាសង្វាក់នឹងឯងទិញមកពីបាត់ដំបងដាក់ចូលក្នុង microwave តាមផ្លែតឆ្អិនណាស់ឥឡូវដល់វគ្គមកអង្គុយចាំម្ដងអើយមុខអ្នកឃ្លានបាយអញ្ចឹងណាយេឆ្អិនហើយឆ្អិនហើយតែមានសង្វាក់ត្រូវតែមាននំប៉័ងហើយនេះហើយសង្វាក់របស់យើងទ្រាំបាននេះភ្លក់មួយសិនងូឆ្ងាញ់មែនតើនៅចាំការទៀតចាប់ដើមដាក់អាម៉ាត់ទៅឆ្ងាញ់រហូតដល់រងក្នុងខួរក្បាលហ្មងនេះញ៉ាំហើយចាំកាលទៀតយើងដាក់កាហ្វេមួយកែវទៀតអីយ៉ាកាហ្វេដូងក្នុងនឹងមានសាច់ដូងទៀតចាំកាលទៀតដាក់សាច់ដូងបាត់មើលទៅគ្រាន់តែមើលទឹកមុខដឹងឲ្យថាឆ្ងាញ់អត់ដឹងមិនគេយកមែនគ្រាន់ងើបពីគេមកឥឡូវឈឺចង្កេះខ្លាំងហ្មងរត់ទៅរកកាអៀកយកមកបិទសិននិយាយថាប្រវេមាត់នឹងស្ងួតឲ្យស្ងួតលាបក្រែមប្រហែលដងហើយនៅតែស្ងួតឥឡូវពងវក់មួយហ្គេមមួយនេះមិនដឹងហ្គេមអីមិនតែចេះលេងលេងឮថា office នៅគៀនខ្ញុំនឹងមានអ្នកខួបកណើតក៏ចូលទៅអ៊ូអរជាមួយគេតិចទៅឥឡូវពងដើររម្ចាស់ខួបម្ចាស់ខួបអត់ទាន់ឃើញតែឃើញនំខេកមុនឥឡូវម្ចាស់ខួបគេមកដល់ហើយបន្ទាប់ពីការសប្បាយអ៊ូអរឥឡូវយើងចូលមកធ្វើការយើងវិញឲ្យតែពេលធ្វើការមិនដែលឃើញមុខស្រស់មិននិយាយពីថាអូយស្អុយស្អុយមុខហ្នឹងភ្លេចខ្លួនភ្លេចខ្លួនឥឡូវដល់ម៉ោងទៅផ្ទះបាត់ទៀតចឹងចាំការទៀតរៀបបានទៅផ្ទះទៅថាទៅផ្ទះហ្នឹងណាមានណាក្មេងៗបបួលទៅញ៉ាំអីចឹងមានតែទៅញ៉ាំអីតមួយគេយូរយូរញ៉ាំរបស់ចង់ម្ដងនិយាយពីថាជាតិដូចជាតិចង់និយាយថាពេលសប្បាយបែបចឹងចឹងមានម្ដងទៀតញ៉ាំហើយក៏ដើរទៅយកម៉ូតូហើយទៅផ្ទះវិញ។